យើងនៅសល់មួយរឿងចុងក្រោយបាទពេលវេលាយើងក៏ខិតជិតមកដល់បាទឥឡូវយើងត្រឡប់ពីភ្នំពេញយើងកុំតាន់ហួសមកដល់បាត់ដំបងលោកអឿមបាទមកដល់ពោធិ៍សាត់ហ្នឹងយើងឈប់ឡានបន្តិចទៅណាបាទឈប់រថយន្តបន្តិចបាទព្រោះខាងពោធិ៍សាត់មានករណីគ្រោះថ្នាក់ចរាចរណ៍មួយវារៀងដូចយ៉ាងមិនដែរទេបាទអីម៉ូតូ 2D ម៉ូតូទូចតាមមើលម៉ូតូកូនទាហ្នឹងណាបាទសម្រាប់ក្មេងក្មេងជិះតរៀនដូចជាមិនសមដល់បង្កគ្រោះថ្នាក់ដល់ជីវិតដូចឆ្ងល់ដែររឿងនេះមិនដឹងថាយ៉ាងណាទេឥឡូវយើងបជ្រាបសូមជាស្រ័យបងប្អូនជារដ្ឋចូលទៅមើលតិចមើលយ៉ាងម៉េចបាទអូឥឡូវយើងឃើញហើយមន្ត្រីយោធាម្នាក់ជិះម៉ូតូបុករមាក់គោបុកម៉ូតូដឹករមាក់បាទដឹកគោបណ្ដាលឲ្យដួលបកក្បាលស្លាប់ពោធិ៍សាត់យោងតាមเพจផ្សព្វផ្សាយអប់រំក្រសួងមហាផ្ទៃបានដឹងថាកាលពីថ្ងៃទី7ខែធ្នូ2021នៅវេលាម៉ោង 3:05 នាទីរសៀលមានករណីគ្រោះថ្នាក់ចរាចរណ៍ដោយម៉ូតូបុកម៉ូតូសណ្ដោងឬម៉កដឹកគោក្នុងដំណើរបញ្ច្រាស់ទៅគ្នានៅលើផ្លូវជាតិលេខ5ចន្លោះគីឡូម៉ែត្រ201-202បណ្ដាលឲ្យបុរសជាយោធាម្នាក់ដួលបោកក្បាលស្លាប់នៅនឹងកន្លែងបង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋនិងសមត្ថកិច្ចចុះពិនិត្យនៅកន្លែងកើតហេតុស្ថិតនៅក្នុងភូមិកោះស្វាយឃុំត្រពាំងជោងស្រុកបាកាន់ខេត្តពោធិ៍សាត់ប្រភពព័ត៌មាននៅកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេបានឃើញបុរសជាយោធាម្នាក់បើកម៉ូតូមួយគ្រឿង Mac Honda Today ពណ៌ផ្កាឈូកពាក់ស្លាកលេខពោធិ៍សាត់ 1L 7967មកពីកើតតលិចចុះមកដល់ចំណុចកើតហេតុខាងលើបានបុកម៉ូតូ Honda C125 ពណ៌ខ្មៅពាក់ស្លាកលេខពោធិ៍សាត់ 1C 9635សណ្ដោងឬម៉កដឹកគោកំពុងធ្វើដំណើរពីលិចទៅកើតបាទបណ្ដាលឲ្យបុរសជាយោធាដួលបោកក្បាលទៅនឹងខឿនថ្នល់ស្លាប់នៅនឹងកន្លែងលោកវិរៈស្នេហ៍ឯកនាងវុឌ្ឍអធិការនគរបាលស្រុកបាកាន់បានឲ្យដឹងថាជនរងគ្រោះខាងលើមានឈ្មោះកឹមហៀងភេទប្រុសអាយុ58ឆ្នាំរស់នៅភូមិព្រៃផ្ដៅឃុំបឹងខ្នាស្រុកបាកាន់ខេត្តពោធិ៍សាត់ជាយោធាតំបន់ប្រតិបត្តិការសឹករងខេត្តពោធិ៍សាត់មានឋានន្តរស័ក្តិវិរៈស្នេហ៍តូចំណែកឯអ្នកបើកម៉ូតូសណ្ដោងឬម៉កដឹកគោមានឈ្មោះមិត្តមានភេទប្រុសអាយុ41ឆ្នាំរស់នៅភូមិចំការអូឃុំត្រពាំងជោងស្រុកបាកាន់ខេត្តពោធិ៍សាត់លោកអធិការបន្តថាក្រោយពីសមត្ថកិច្ចនគរបាលជំនាញបានចុះពិនិត្យនិងធ្វើការវាស់វែងនៅកន្លែងកើតហេតុបានសន្និដ្ឋានថាករណីគ្រោះថ្នាក់ចរាចរណ៍នេះបណ្ដាលមកពីជនរងគ្រោះខាងលើបានជិះម៉ូតូមិនប្រកាន់ស្នាមជិះចូលចំណែកផ្លូវខាងស្ដាំដៃគេទើបបណ្ដាលឲ្យមានគ្រោះថ្នាក់នេះកើតឡើងចំណែកសាកសពជនរងគ្រោះត្រូវបានសមត្ថកិច្ចប្រគល់ឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីរីឯម៉ូតូជនរងគ្រោះនិងម៉ូតូសណ្ដោងរមាក់សមត្ថកិច្ចជំនាញបានយកមករក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកបាកាន់ដើម្បីចាត់ការបន្តតាមនីតិវិធីបាទគួរឲ្យសោកស្ដាយខ្លាំងណាស់គ្រាន់តែម៉ូតូ 2D ប៉ុណ្ណឹងអាចបង្កឲ្យគ្រោះថ្នាក់បាត់បង់ជីវិតបាទជនរងគ្រោះយើងដឹងហើយរឿងគ្រោះថ្នាក់ចរាចរណ៍ភាគច្រើនគឺយើងមិនសូវបានចូលរួមគោរពទាំងអស់គ្នាមិនអញ្ចឹងឯងដោយករណីនេះអង្គភាពសារព័ត៌មានមិនបានឃើញជាក់ស្ដែងទេគ្រាន់តែឆ្លងកាត់ឃើញបាទអញ្ចឹងហេតុការណ៍នោះគឺមិនដឹងយ៉ាងណាទេហើយមិនមែនបន្ទោសគាត់ជាជនរងគ្រោះទេតែការអះអាងនឹងលើកឡើងការសន្និដ្ឋានរបស់លោកអធិការបាទស្រុកបាកាន់គឺលោកបានបញ្ជាក់ផងដែលថាករណីនេះ
បណ្ដាលមកពីជនរងគ្រោះលោកបើកបរមិនប្រកាន់ស្ដាំរបស់ខ្លួនបានន័យថាវ៉ាជែងណាវាអញ្ចឹងវ៉ាទៅឡើងវាអត់ផុតព្រោះលបឿនម៉ូតូធូដីមិនទៅលឿនអីមិនអញ្ចឹងហីបាទបានជាចូលទៅខាងស្ដាំដៃរបស់គេទៅមានការគ្រោះបង្កគ្រោះថ្នាក់បែបនេះតែទោះជាយ៉ាងណាក្តីបាទរឿងនេះគឺគ្មានអ្នកណាចង់ទេបាទជនរងគ្រោះក៏លោកមិនចង់ស្លាប់ដែរពិតមែនថាវ័យប៉ុណ្ណឹងណាបាទអាចចង់រស់ដល់100ឆ្នាំទៀតក៏តែនេះដល់គ្រោះថ្នាក់ដល់យថាហេតុមិនដឹងថាបង្កឡើងដល់យ៉ាងម៉េចទេអញ្ចឹងបាទទុកឲ្យខាងសមត្ថកិច្ចបាទលោកចាត់ការតាមនីតិវិធីចុះហើយអង្គភាពសារព័ត៌មានបាទកម្ពុជារាល់ថ្ងៃបាទក៏សូមចូលរួមរំលែកទុក្ខក្រុមគ្រួសារនៃសពផងដែរបាទហើយគូឲ្យសោកស្ដាយដោយសារពេលវេលាដល់ម៉ោងកំណត់ត្រូវបញ្ចប់ស្ដាយបើសិននៅ1ម៉ោងទៀតថែម1ម៉ោងទៀតបាទបាទក៏សូមអធិស្ឋានការលើកឡើងនេះមានចំណុចណាខ្វះខាតឬក៏ខុសឆ្គងក៏សូមខន្តីអភ័យទោសហើយបាទមុននឹងបញ្ចប់គឺសូមគោរពជូនពរទៅដល់លោកតាលោកយាយបងប្អូនពូមីងក្មួយប្រុសក្មួយស្រីទាំងអស់ដែលកំពុងតែធ្វើដំណើរអ្នកខ្លះក៏ឡានដេកស៊ីអ្នកខ្លះក៏ឆ្លាមកាមេរីបាទរថយន្តតូចរថធំបាទមាន570 470ជាដើមបាទហើយទីថៃអីណាទាំងអស់បាទ Highlander បាទសូមទទួលបាននូវសុខសុវត្ថិភាពតាមផ្លូវទាំងទៅទាំងមកហើយជាពិសេសបាទសូមចូលរួមគោរពច្បាប់ចរាចរណ៍ឲ្យបានគ្រប់គ្នាហើយកុំភ្លេចបាទចូលរួម3កុំ3ការពារគណៈពេលនេះខ្ញុំបាទសុកសរានខ្ញុំបាទអនអឿមសូមប្រមូលកាយគោរពលា